អាត្មាឃើញណាអត់ដែលឃើញញុំមុនដាក់បានអាត្មាមុនមុនហួសហើយមិញអូកណាទុំសង់ផ្ទះថ្មីហ្នឹងលោកតាអត់ដូចចឹងកណាចង់ធ្វើបុណ្យរបស់បាដើម្បីសង់ផ្ទះថ្មីលោកតាហើយល្ងាចនេះសូមមុនលោកតាមកសូមមុនឡើងផ្ទះញុំកណាផងលោកតាអូហើយកូនកូនពីណាទេលោកតាអើពុកម៉ែគេយកមកផ្ញើអូទៅនៅមួយអង្គទៅហើយញុំកុំអីចឹងលោកតាសួតនិមន្តដល់លោកតាព្រោះថ្ងៃនេះក្តៅខ្លាំងណាស់តាសួរតើថ្ងៃក្តៅខ្លាំងណាស់មិនមែនក្តៅថ្ងៃទេញោមក្តៅភ្លើងឆេះផ្ទះលោកតាភ្លើងឆេះផ្ទះណាស់នៅលើមេឃលោកតាផ្ទះញោមឆេះក្រំឆេះយូរលោកតាយូរហើយអត់បកដាច់យោឯងឆេះម៉ត់ដល់នោះយោអញ្ចឹងល្ងាចនឹងអាត្មាបាច់មកសួតមុនទេញោមទេណាអំត្រូវវត្តវត្តម៉ាយអាបានទៅវត្តទៅណាមកជើងឆាច់ទេអញអស់ហើយយោតោះអាត្មាមុនដើរក៏បានដែរអូលោកតាក៏អត់ដាច់សធាមុនគុកលឡាកណាមកចាំកណាជូនទៅធ្វើមុនខ្លះសង្កត់ឡានថ្មីតាមដំណើរលេចលើកលេងខ្លះទៅញោមបានថ្មីពេកសង្ស័យឈ្លក់សាំងដល់តាញោមចុះសិនមិញញោមកណាត់ឲ្យឈ្លក់សាំងឈ្លក់សាំងហើយអូនឡើងមកអូនតែតែទិញថ្មីចាញ់មិនណញោមញោមចុះសិនមិញញោមឆែលតាកណាអាណិតក្មេងជុកញោមអត់អាណិតខ្លួនឯងទេអាណិតខ្លួនឯងទេលោកតាបើឡានឆេះហ្នឹងមែនញោមឆេះហ្នឹងអុយសាអូលោកតាបាត់ឆាយអាត្មាឲ្យទៅមុនអត់ទៅទេអត់ជឿអាត្មាបងបងអើយបងអូនបងអូនជួយផងបងអូនលោកតាទៅវត្តទីបានអូនទៅទេបងអូនលោកតាលោកតាខ្ញុំអង្គទៅដល់ជួយទៀតលោកតានឹងអីនឹងស្ដាប់ហើយណាបាទលឿនមកផុតទាំងហ្នឹងអាត្មាឡើយចង់ផ្លាច់ដាច់ទាំងហ្នឹងកណាឲ្យលឿនមកហួយសំខាន់ណាស់លោកតាហួយយូរណាស់តាមួយវិនាទីហើយអ
ានេះព្រះមុនក៏ព្រះជាលោកតាអូទេអាត្មាមើលមិនដឹងទេលោកតាសាក់លឹកមើលអត់ទេបាទស៊ីញ៉ៃថ្ងៃអត់ហើយលោកតាសាក់ឆាន់ហ្នឹងតោះស៊ីលែងផ្សេងមុនទៀតគាត់ដកស្បុកសួយទៅគាត់ខ្ញុំ